ឯកឧត្តមអូដាមស្នៃឯងហ៊ុនម៉ាណែតបានមានប្រសាសន៍ថាត្រូវទុកចិត្តលើសមត្ថភាពនិងចំណេះដឹងផ្ទាល់ខ្លួនជាជាងពឹងផ្អែកលើកត្តាខាងក្រៅខ្លួនពីព្រោះនេះជាការប្រឡងជ្រើសរើសនាយទាហានដែលនឹងក្លាយទៅជាថ្នាក់ដឹកនាំនៃកងយុទ្ធពលខេមរៈភូមិន្ទនាពេលអនាគត នេះព្រឹកថ្ងៃទី5ខែមីនាឆ្នាំ2025ឯកឧត្តមអូដមស្នៃឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកនិងជាប្រធានអនុគណៈកម្មាធិការជ្រើសរើសនាយទាហានបានអញ្ជើញចូលរួមក្នុងពិធីបើកការប្រឡងជ្រើសរើសនាយទាហាននៃកងយុទ្ធពលខេមរៈភូមិន្ទឆ្នាំ2025នៅមណ្ឌលវត្តជ័យឡៃបាក់ទូករាជធានីភ្នំពេញក្នុងឱកាសនោះឯកឧត្តមអូដមស្នៃឯកហ៊ុនម៉ាណែតបានសម្ដែង នៅក្តីរីករាយនឹងការអគុណចំពោះបេក្ខជនទាំងអស់ដែលបានចាប់អារម្មណ៍លើអាជីពជាយុធិនដោយនៅក្នុងសម័យប្រឡងជ្រើសរើសឆ្នាំ2025នេះមានបេក្ខជនចំនួន6,703កាយសប្បុរសអ្នកក្នុងនោះមាននារីចំនួន2,603អ្នកចូលរួមប្រឡងប្រជែងនៅតាមមណ្ឌលចំនួន4ក្នុងរាជធានីភ្នំពេញដែលនេះគឺជាមោទនភាពដ៏ធំធេងសម្រាប់កងយុទ្ធពលខេមរៈភូមិន្ទក្នុងការ ទទួលបាននៅការគ្រប់គ្រងពីសំណាក់សត្វយុវវ័យដែលជាកម្លាំងបន្តវេនទន្ទឹមនឹងនេះឯកឧត្តមអូដមស្នៃឯកហ៊ុនម៉ាណែតក៏បានមានប្រសាសន៍ក្រើនរំលឹកដល់បេក្ខជនឲ្យខិតខំយកចិត្តទុកដាក់លើគ្រប់វិញ្ញាសានៃការប្រឡងរួមមានចំណេះដឹងទូទៅភាសាអង់គ្លេសវិញ្ញាសាកាយសម្បទាដែលទាមទារឲ្យបេក្ខជនបង្ហាញសមត្ថភាពឲ្យអស់លទ្ធភាពដើម្បីទទួលបានឱកាសចូលរៀននៅតាមបណ្ដាសាលានាយទាហាននៅតាមចំណាត់ថ្នាក់ នឹងសន្ទុះនៃចំនួនជ័យលាភីដែលបានកំណត់ជាចុងក្រោយឯកឧត្តមអូដមស្នៃឯកហ៊ុនម៉ាណែតក៏បានផ្ដាំផ្ញើឲ្យបេក្ខជនទាំងអស់ទុកចិត្តលើសមត្ថភាពនិងចំណេះដឹងផ្ទាល់ខ្លួនជាជាងពឹងផ្អែកលើកត្តាខាងក្រៅខ្លួនពីព្រោះនេះជាការប្រឡងជ្រើសរើសនាយទាហានដែលនឹងក្លាយទៅជាថ្នាក់ដឹកនាំនៃកងយុទ្ធពលខេមរៈភូមិន្ទនាពេលអនាគតជាមួយគ្នានេះផងដែរឯកឧត្តមអូដមស្នៃឯកហ៊ុនម៉ាណែតក៏បានថ្លែងអគុណ
ពីព័ន្ធម្ភៃបីសាលារាជធានីភ្នំពេញនិងអាញាធរសមត្ថកិច្ចគ្រប់ផ្នែកដែលបានខិតខំប្រឹងប្រែងយ៉ាងសកម្មនិងប្រកបដោយការទទួលខុសត្រូវដើម្បីធានាធ្វើយ៉ាងណាឲ្យប្រឡងជ្រើសរើសនេះទៅហ៊ាននៃកងយុទ្ធពលខេមរៈភូមិន្ទឆ្នាំ2023អាចដំណើរការដោយសុក្រឹតយុត្តិធម៌និងជោគជ័យគួរបញ្ជាក់ថាក្នុងឆ្នាំ2023នេះក្រសួងការពារជាតិបានកំណត់សន្ទុះនៃការជ្រើសរើសនេះទៅហ៊ានសកម្មចំនួនទី23ចំនួន100នាក់នេះទៅហ៊ាន